បើឃ្លានមិនក៏មិនធ្វើខ្លួនឯងទៅមិនចេះមើលទេអីខ្ញុំយកទៅវត្តណាអូយដូនតាគ្នាណាគ្មានអ្នកណាកាត់ជាប្រាទេណូបែបឡើងឋានសួគ៌អស់ហើយក៏មិនដឹងណាពូសាំវិញរងទុកទោមនិញឃ្លានអាហារចាំផ្លូវប្រពន្ធនិងកូនជីវ៉ាបាយនៅក្នុងឆ្នាំងក៏គ្មានអង្គក៏អស់មីងឃ្លានខ្លាំងណាស់ក្មួយអើយម៉ែស្រេកទឹកណាស់កូនយកទឹកឲ្យម៉ែបន្តិចមកកូនអូយប្រើនោះប្រើធុញមានគ្រួសារមួយមានសមាជិក3នាក់មានមីងសំជាប្រពន្ធនិងពូសាំជាប្តីព្រមទាំងមានកូនស្រីម្នាក់ឈ្មោះថាកល្យានគ្រួសារមួយនេះមានជីវភាពក្រលំបាករោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះប្រឹងសពថ្ងៃពូសាំជាកម្មករសំណង់និងពេលទំនេរគាត់ឆ្លៀតពេលដើរបរបាញ់សត្វដើម្បីយកមកធ្វើជាម្ហូបអាហារថ្ងៃមួយពូសាំបាញ់បានសត្វលលកមួយក្បាលគាត់ក៏បានយកមកផ្ទះធ្វើម្ហូបម៉ែវាខ្ញុំបានសត្វអលកមួយក្បាលម៉ែវាឯងយកទៅធ្វើម្ហូបទៅណាអចាពុកវាយកមកចាំខ្ញុំស្លកកោឲ្យពុកវានិងកូនកល្យានចុះណាហើយចុះកល្យានគេតាណាឲ្យម៉ែវាអូកូនក៏នៅក្នុងផ្ទះពុកវារកគេមានការអីហ៎មិនអីទេបាត់កូនចេះតែសួរហ្នឹងណាអញ្ចឹងម៉ែវាឯងឆាប់ទៅធ្វើម្ហូបទៅខ្ញុំឃ្លានហើយហើយម៉ែហើយបាយឆ្អិនហើយនៅខ្ញុំមកឃ្លានហើយថ្មនេះហើយនៅមិនទាន់បានបាយហូបទៀតអូយកល្យានកូនថ្ងៃនេះពុកបានអលកមួយក្បាលមកម៉ែកូនឯងធ្វើសម្លកកូរហូបយើងច្បាស់ជាឆ្ងាញ់មាត់មិនខានទេកូនបានស្អីបានទៅសំខាន់ពេលនេះខ្ញុំឃ្លានឆាប់ទៅធ្វើម្ហូបឲ្យលឿនៗទៅពូសាំទម្លាក់ទឹកមកចុះហើយដើរសំដៅទៅប្រពន្ធដើម្បីជួយបោចរោមសัตว์និងបានយកមកធ្វើម្ហូបមួយសន្ទុះក្រោយមកសម្លក៏បានឆ្អិនហើយពួកគេទាំង3ក៏បានហូបបាយជុំគ្នាឆ្ងាញ់ណាស់ម៉ែវាខានហូបឆ្ងាញ់បែបនេះយូរហើយគ្មានឆ្ងាញ់អីទេគួរតែបានហូបភីហ្សា hamburger ទៅវាឆ្ងាញ់hamburger pizza នឹងស្អីគេទៅកូនមនុស្សល្ងងដូចជាពុកម៉ែនេះណាមិនស្គាល់នោះទេខ្ញុំមិនហូបទេតែដេកវិញណាចាប់តាំងពីលឺកូននិយាយដូច្នេះហើយពូសំខិតខំធ្វើការរកលុយគ្មានសំចៃកម្លាំងដើម្បីបានឲ្យកូនហូបរបស់ឆ្ងាញ់តាមដែលកូនត្រូវការចំណែកឯខ្លួននិងប្រពន្ធសុខចិត្តស៊ីអត់ស៊ីឃ្លានដែលរើសក្តាមខ្យងចាប់សត្វតូចសត្វធំឲ្យតែបានយកមកធ្វើជាម្ហូបអាហារពុកវាកុំខំធ្វើការពេកមើលចុះពុកវាស្គមស្លេកស្លាំងខ្លាំងណាស់ពុកវាឯងណាសម្រាប់ខ្លះក៏បានដែរណាមិនអីទេម៉ែវាឲ្យតែកូនយើងសុបាយចិត្តខ្ញុំក៏មិនខ្លាចនឿយហត់ដែរពុកថ្ងៃនេះបានទិញភាសាមកផ្ញើខ្ញុំអត់ប្រកាសជាមាននេះណែតែនឲ្យមកនៅតែនតោនស្អីទៀតធុញណាអើយកល្យាននេះមិនគិតអរគុណពុកឯងមួយម៉ាត់ទេអីមើលគេធ្វើចុះអើយកូននេះចំមែនណែពុកវាកុំគិតច្រើនអីណាតោះឆាប់ទៅសម្រាកទៅពុកវាខ្ញុំប្រាប់ថាកុំខំប្រឹងពេកសម្រាប់ឲ្យបានច្រើនតែពុកវាមិនស្ដាប់ទេឥឡូវឃើញទេពុកវាឯងណាឈឺបានអ្នកណារកសម្រាប់គ្រួសារយើងទៅម៉ែវាពេលអត់ពីខ្ញុំទៅម៉ែវាឯងត្រូវជួយមើលថែកូនយើងផងព្រោះគេនៅតូចណាស់មិនអីទេពុកវាឯងសម្រាប់ទៅណែកុំនិយាយច្រើនពេកប្រយ័ត្នអស់កម្លាំង
ម៉ែវាកូនយើងនៅឯណាហៅគេបន្តិចមក ចាបានណែកល្យានអើយណែពុកកូនហៅឆាប់មកលឿនមកកូនចាំមកទៀតហើយម៉ែហៅអីក៏ហៅមនុស្សកំពុងតែដេកស្រួលផងហៅវាយ៉ាងម៉េចណែឯងមិនឃើញពុកឯងកំពុងតែឈឺធ្ងន់ទេអីហើយឈឺស្អីធ្វើពុតផងក៏មិនដឹងនៅសល់ប្រហែលថ្ងៃទៀតដល់ភ្ជុំហើយខ្ញុំមកត្រូវការសម្លៀកបំពាក់ស្អាតស្បែកជើងនឹងស្អាតហើយនេះកុំភ្លេចទិញ skin care ខ្ញុំផងខ្ញុំណាស់ថែសម្រស់ក្រែងលោភ្ជុំណាស់បានស្អាតនឹងគេខ្លះណែកល្យានហួសហេតុពេកហើយយើងនេះមិនគួរណាមានកូនដូចឯងចឹងសោះហើយ បានហើយម៉ែវាកុំខឹងនឹងកូនអីណាមិនអីទេកូនចាំពុកឲ្យលុយកូនទៅទិញតាមអ្វីដែលកូនត្រូវការចុះទៅយកលុយទៅលុយពុកទុកនៅក្រោមខ្នើយរបស់ម៉ែកូនណា តែលុយនេះទុកទិញថ្នាំឲ្យពុកវាទេឯងយកមិនបានទេណាហើយម៉ែក៏មិនចេះខ្ញុំមកទៅយកអីខ្ញុំនឹងទិញរបស់មកប្រើសម្រាប់ភ្ជុំខ្ញុំណានឹងធ្វើខ្លួនឲ្យបានស្អាតឲ្យលេចធ្លោជាងគេ ម៉ែវាអូខ្ញុំ ហាពុកវាកំទៅចោលខ្ញុំណាពុកវាដល់ខ្លួនឡើងពុកវាអើយពុកវាកំទៅចោលខ្ញុំអី បុណ្យភ្ជុំបិណ្ឌបានមកដល់អ្នកភូមិនាំគ្នារៀបចំចង្ហាន់បង្អែមចង្អាបនិងនំអន្សមដើម្បីយកទៅវត្តនិងឧទ្ទិសកុសលជូនដល់ជីដូនជីតាដែលបានចែកឋានទៅតែគ្រួសារមិញសំខ្លួនក៏ឈឺមិនបានទៅវត្តវានឹងគេឡើយ កល្យានកូនរៀបចំទៅវត្តមែនទេកូនណាម៉ែឃ្លានសម្លស្ងោរត្រីណាហើយមកប្រាប់ខ្ញុំធ្វើអីបើឃ្លានមិនក៏មិនធ្វើខ្លួនឯងទៅមិនចេះមើលទេអីខ្ញុំយកទៅវត្តណាណែតែម៉ែសុំតែទឹកសម្លបន្តិចក៏បានដែរណាកូនម៉ែឃ្លានណាហើយមិនក៏និយាយមិនស្ដាប់គ្នាអញ្ចឹងនេះប្រាប់ឲ្យថាខ្ញុំយកទៅវត្ត អញ្ចឹងមិនអីទេកូនទៅវត្តចុះខ្លាចមិនទាន់ចង្ហាន់ណាកូនខ្ញុំដឹងហើយមិនបាច់ប្រាប់ទេអូយគួរឲ្យធុញណាស់ខ្ញុំទៅហើយដោយសារតែឃ្លានខ្លាំងពេកមិញសំបានទៅបើកឆ្នាំងបំរុងនឹងដួសបាយហូបស្រាប់តែគ្មានបាយមួយគ្រាប់សោះព្រោះកល្យានបានដួសដាក់ទៅវត្តគ្មានសល់ទឹកភ្នែកមិញសំហូរព្រោះមិននឹកស្មានតែកូនចិត្តអាក្រក់ដាក់ខ្លួនដល់ថ្នាក់នេះឡើយ ពុទ្ធូកូនស្រីម៉ែបាយមួយគ្រាប់ក៏មិនទុកឲ្យម៉ែដែរ ណែកូនធាណែអញមើលមកគ្នាមើលស្អាតទេនេះស្អាតអត់ហាអូអញនេះយ៉ាប់ត្មងហើយមកវត្តឬក៏មកអួតសម្រស់នឹងហាអេនិយាយអញ្ចឹងយប់នេះឯងមកបោះបាយបិណ្ឌអត់អូយយប់មកបោះបាយបិណ្ឌណាបាយបិណ្ឌបាយបើស្អីទេគ្នាខ្ជិលណាយកពេលដេកវិញប្រសើរជាងយកបាយទៅបោះចោលទៅទេអូយស្ដាយបាយណាស់ឯងនេះចាំមែនហើយគេប្រារព្ធពិធីតាំងពីដូនតាមកមិនក៏ឯងនិយាយបែបនេះណែគេទៅបោះបាយបិណ្ឌនេះណាគឺសម្រាប់ខ្មោចប្រេតអនាថាគ្មានសាច់ញាតិផៅសដានឧទ្ទិសកុសលជូនដល់គេដើម្បីមកទទួលបាយបិណ្ឌនេះ
ដូនតាគ្នាណាគ្មានអ្នកណាកាត់ជាប្រាត់ទេណូបែបឡើងឋានសួគ៌អស់ហើយក៏មិនដឹងណាហើយកល្យាណអើយយើងមើលមិនឃើញទេមនុស្សសាងបុណ្យសាងបាបធ្វើល្អធ្វើអាក្រក់ដោយមិនដឹងខ្លួនដូច្នេះយើងមិនដឹងឡើយថានឹងកាត់ទៅជាស្អីបើយើងគ្រាន់តែធ្វើបុណ្យដើម្បីជូនពួកគាត់ក៏មិនខុសអីដែរអូយធុញឯងណាខ្ជិលរាប់បាត់រាប់ស្អីណាវើយយកបាត់ទៅសេវិញប្រសើរជាងយើងទៅវិញហើយតែនៅក្នុងវត្តក្រែងបានជួបប្រុសស្អាតមួយគ្រាន់បានធ្វើថ្នាំជ្រែងឯងណានាងមនុស្សល្អអើយកល្យានអើយហេតុអីនិស្ស័យរបស់ឯងមិនដូចជាពុកម៉ែរបស់ឯងអញ្ចឹងអាណិតតែមានសំទេអូយយ៉ាប់ណាស់គ្មានចេះមើលថែឪពុកម្ដាយណាហើយជារឿងគេទេកុំខ្វល់អីកន្ធាអើយបានត្រឹមតែអាណិតតែឯងក៏មិនអាចជួយអ្វីបានដែរបន្ទាប់ពីគន្ធាបានរាប់បាតប្រគេនចង្ហាន់រួចហើយគន្ធាក៏បានដើរត្រឡប់មកផ្ទះវិញហើយមកដល់មុខផ្ទះរបស់កល្យាននាងក៏បានឃើញមីងសំកំពុងគេងយំលើគ្រែតែម្នាក់ឯងយ៉ាងកំសត់ពេកក្រៃនាងក៏បានចូលទៅសួរសុខទុក្ខជំរាបសួរមីងចាលើកដៃថ្វាយព្រះក្មួយតើមីងកាត់អីមិនបានជាមីងយំចឹងមីងឃ្លានក្មួយអើយមីងមិនទាន់បានហូបបាយនៅឡើយទេហើយចុះកល្យានមិនបានដួសបាយឲ្យមីងពិសាទេហ៎នេះគេនៅមិនទាន់ដល់ផ្ទះទៀតទេអត់ទេក្មួយបាយនៅក្នុងឆ្នាំងក៏គ្មានអង្គក៏អស់មីងឃ្លានខ្លាំងណាស់ក្មួយអើយមីងខ្ញុំនៅសល់បាយខ្លះមកពីវត្តបើមីងមិនប្រកាន់ទេមីងពិសាបាយនេះចុះពិតមែនទេមីងអរគុណណាស់ក្មួយមីងមិនប្រកាន់អីទេឲ្យតែបានបាយហូបឆ្អែតមីងអរណាស់ទៅហើយក្មួយបានចឹងមីងពិសាចុះចាស់ក្មួយអូយមីងឆ្អែតហើយក្មួយហើយមីងអរគុណក្មួយណាស់ចាមិនអីទេមីងអញ្ចឹងក្មួយគិតលៀនណាមីងសិនហើយព្រោះក្មួយប្រញាប់ទៅរៀបចំបាយដើម្បីទៅបោះបាយបិណ្ឌនៅព្រឹកនេះចាសូមក្មួយទៅចុះថ្លែងពីខ្មោចប្រែតពូសាំវិញរងទុកទូមនិញឃ្លានអាហារចាំផ្លូវប្រពន្ធនឹងកូនជីវ៉ាពុំឃើញឡើយណាប្រែតហូរទឹកភ្នែកម៉ែវាកូនកល្យានអើយតើពួកអ្នកនៅឯណាមិនដេចឡើយខ្ញុំរកមិនឃើញដឹងទេថាខ្ញុំឃ្លានណាស់បាយបិណ្ឌនំនែកបាយសម្លគេដាក់ឲ្យមកខ្ញុំទទួលមិនបានទេខ្ញុំប៉ះមិនបានទេព្រោះវាក្តៅកល្យានតើកូននៅឯណាពុកឃ្លានខ្លាំងណាស់កូនអើយណែកល្យានកូនព្រឹកនេះណាកូនទៅបោះបាយបិណ្ឌនឹងគេទៅកូនអូយម៉ែខ្ញុំមិនទៅទេដេកនៅផ្ទះស្រួលជាងងើបទៅពីព្រឹកណាស់អូយធុញងើបមិនរួចទេបើម៉ែចង់ធ្វើបន់ណាម៉ែទៅខ្លួនឯងតាកល្យានកូនមានម្ដាយមិននឹកស្មានថាកូនខ្លាចជាមនុស្សទំរឿខ្ជិលច្រអូសមិនស្គាល់បន់បាបបែបនេះសោះពុកវាអើយខ្ញុំសុំទោសខ្ញុំមើលថែកូនមិនបានល្អខ្ញុំចង់ទៅវត្តក៏ទៅមិនកើតព្រោះខ្ញុំឈឺម្ល៉េះពុកវាចាំមើលផ្លូវមិនខានដោយសារតែមិនសូវបានហូបចុកគ្រប់គ្រាន់កូនស្រីមិនបានយកចិត្តទុកដាក់មើលថែខ្លួនផង
ក៏ធ្វើឲ្យមីងសំក្រំគ្រាចិត្តឆ្អិតទ្រូងឈឺកាន់តែធ្ងន់ទៅធ្ងន់ទៅ កល្យានកូនម៉ែស្រេកទឹកណាស់កូនយកទឹកឲ្យម៉ែបន្តិចមកកូនអូយប្រើនោះប្រើធុញណាចាំតិចចាំខ្ញុំទៅយកទៅឲ្យអូយ មិនទាន់ទាំងបានផឹកទឹកផងមីងសំក៏បានដាច់ខ្យល់ស្លាប់ដោយកល្យានមិនមកទាន់សំបីតែដង្ហើមចុងក្រោយរបស់ម្ដាយ ម៉ែហត់ណាស់ទឹកម៉ែណាស់ទឹកអូយហាម៉ែអើយម៉ែមិនក៏ម៉ែស្រាប់ចោលកូនចឹងម៉ែមិនទាន់បានផឹកទឹកនៅឡើយទេណាម៉ែក្រោកឡើងមកផឹកទឹកសិនមកណាម៉ែណាម៉ែណាកុំតែចោលកូនឲ្យកូននៅជាមួយអ្នកណាទៅម៉ែអើយម៉ែ បន្ទាប់ពីធ្វើបុណ្យសពម្ដាយរួចរាល់ហើយកល្យានបានដើរមកខាងមុខផ្ទះងាកមើលទៅគ្រួសាររបស់គេមានម៉ែមានពុកនៅជួបជុំសប្បាយរីករាយងាកមកមើលខ្លួនឯងវិញពុកម៉ែបានស្លាប់ចោលអស់គុនធាកូនថ្ងៃនេះជាថ្ងៃបង្ហើយភ្ជុំហើយកូនយកនំអន្សមនិងបង្អែមព្រមទាំងម្ហូបអាហារនេះទៅវត្តពីអ្នកពុកណាកូនដើម្បីឧទ្ទិសកុសលដល់ម្ដាយឯងនិងជីដូនជីតារបស់កូនដែលលោកបានចែកឋានទៅដើម្បីឲ្យវិញ្ញាណក្ខន្ធពួកលោកទៅកាន់ទីឋានស្ងប់សុខណាកូន ចាស់ពុកកូនរៀបចំរួចរាល់ហើយតាពុកយើងឆាប់ទៅក្រែងមិនទាន់ចង្ហាន់លោក តោះកូន ពុកម៉ែកន្លងមកកូនខុសធ្ងន់ណាស់ដែលកូនអកតញ្ញូធ្វើឲ្យពុកម៉ែលំបាករហូតដល់ស្លាប់កូនអាក្រក់ណាស់កូនពិតជាអាក្រក់ណាស់ទោះបីពេលនេះកូនចង់ឲ្យពេលវេលាត្រឡប់ក្រោយវិញដូចពីមុនវាមិនអាចទេព្រោះពុកម៉ែមិនអាចត្រឡប់មកវិញបានឡើយពុកម៉ែអើយកូនសុំទោសសូមអហោសកម្មឲ្យកូនផងថ្ងៃនេះជាថ្ងៃបុណ្យភ្ជុំចុងក្រោយហើយកូននឹងទៅវត្តធ្វើបុណ្យឧទ្ទិសកុសលជូនដល់ពុកនិងម៉ែកល្យានថ្ងៃនេះអញមកវត្តដែរ កល្យានក្មួយបានមកអញ្ចឹងល្អហើយមកទៅរាប់បានបាំងស្គលឧទ្ទិសកុសលដល់ឪពុកម្ដាយក្មួយទៅណារួចហើយចាំយើងទៅពូនភ្នំខ្សាច់ដើម្បីរំដោះកម្មពៀដែលយើងសាងផងណាក្មួយ ចាលោកពូក្មួយអរគុណលោកពូណាស់អញ្ចឹងតោះយើងទៅលោកពូខ្ញុំឃើញអញជាភ្ញាក់រលឹកបែបនេះខ្ញុំសប្បាយចិត្តណាស់តោះទៅឆាប់ទៅតាមការពិតពិធីបុណ្យភ្ជុំពិតជាសំខាន់ខ្លាំងណាស់ខ្ញុំទើបតែបានយល់ច្បាស់នៅថ្ងៃនេះទេក្មួយអរគុណលោកពូច្រើនណាស់ ភ្ជុំបិណ្ឌជាទំនៀមទម្លាប់តាំងតែពីបុរាណមកម្ល៉េះក្មួយឃើញទេទាំងការរាប់បាតទាំងការបាំងស្គលទាំងការបោះបាយបិណ្ឌទាំងការពូនភ្នំខ្សាច់ទាំងអស់នេះគឺសុទ្ធតែមានតាំងតែពីដើមមកម្ល៉េះណាក្មួយអូនៅមានមួយទៀតណាព្រឹកព្រលឹមនេះនឹងមានការបណ្ដែតប្រទីបដើម្បីជូនដំណើរជាដូនជីតាយើងត្រឡប់ទៅវិញផងដែរក្មួយទៅជាមួយពួកយើងដែរទេ ចាស់លោកពូក្មួយប្រកាសជាទៅក្មួយអរគុណលោកពូណាស់ក្មួយសង្ឃឹមថាពុកម៉ែក្មួយនឹងបានទទួលបុណ្យកុសលដែលក្មួយបានធ្វើនៅថ្ងៃនេះ ពិតណាស់ក្មួយប្រកាសជាបានទទួលអំពើល្អរបស់ក្មួយនឹងនាំឲ្យពួកគាត់ទាំងពីរទៅដល់ទីឋានស្ងប់សុខណាក្មួយ
បន្ទាប់ពីកល្យានបានធ្វើបុណ្យឧទ្ទិសកុសលជូនពុកម៉ែរួចរាល់បុណ្យកុសលដែលនាងបានធ្វើនោះបានទៅដល់ពុកម៉ែនាងហើយពួកគាត់ទាំងពីរក៏បានរួចផុតពីកម្មពៀរបានទៅទីឋានដ៏ស្ងប់សុខចំណែកឯកល្យានវិញបន្ទាប់ពីបានយល់នៅកំហុសនិងកសាងខ្លួនជាមនុស្សល្អអ្នកស្រុកអ្នកភូមិស្រឡាញ់រាប់អាននាងនិងជួយជ្រោមជ្រែងនាងឲ្យមានការងារនិងមានជីវភាពធូរធារចាប់តាំងពីពេលនោះមក